ច្បាប់ចាប់បង្ខំដាក់សម្ពាធលើក្រុមហ៊ុន TikTok របស់ចិនឲ្យផ្ដាច់ខ្លួនឲ្យដាច់ស្រះពីក្រុមហ៊ុនចិនត្រូវសមាជិកសភាអាមេរិកបោះឆ្នោតយល់ព្រមនៅក្នុងសម្លេងភាគច្រើនលើសលប់360សម្លេងគាំទ្រទល់នឹងសម្លេងប្រឆាំងតែ58ប៉ុណ្ណោះសមាជិកសភាគណៈបក្សសាធារណរដ្ឋនៅរដ្ឋតិចសាសលោក Michael McCall ដែលបោះឆ្នោតគាំទ្រច្បាប់នេះបានចង្អុលបង្ហាញថា TikTok គឺជាការគំរាមកំហែងនិងបង្កគ្រោះថ្នាក់សម្បើមណាស់ទៅដល់សន្តិសុខជាតិអាមេរិកអ្នកតំណាងរាស្ត្ររូបនេះបានប្រៀបធៀប TikTok ទៅនឹងបាឡុងចារកិច្ចចិនដែលជ្រៀតចូលនៅក្នុងទូរស័ព្ទដៃពលរដ្ឋអាមេរិកហើយវាជារនុកក្នុងដើម្បីស៊ើបការសម្ងាត់បំរើផលប្រយោជន៍ឲ្យមនុស្សគុំវិជារបស់គណៈបកកុម្មុយនីសចិនអ្នកប្រាស្រ័យបណ្ដាញសង្គមដ៏មានប្រិយភាពនៅអាមេរិកបាននាំគ្នារិះគន់ថាការហាមឃាត់ TikTok ប្រៀបបានទៅនឹងការផ្ដាច់សិទ្ធិសេរីភាពបញ្ចេញមតិដូច្នោះដែរសូម្បីតែមហាសេដ្ឋីបច្ចេកវិទ្យា Elon Musk ក៏បានប្រកាសជំទាស់ទៅនឹងការហាមឃាត់នេះបើទោះបីជាការបិទ TikTok អាចនឹងនាំឲ្យគេនាំគ្នារត់ទៅប្រើប្រាស់បណ្ដាញសង្គម X របស់លោកក្ដីថ្លែងការពីថ្ងៃសុក្រទី19មេសាលោក Elon Musk យល់ថាការហាមឃាត់ TikTok ប៉ះពាល់ទៅដល់សិទ្ធិបញ្ចេញមតិទន្ទឹមនឹងគ្នានេះអ្នកនាំពាក្យរបស់ក្រុមហ៊ុន TikTok នៅសហរដ្ឋអាមេរិកបានប្រាប់ទីភ្នាក់ងារព័ត៌មានបារាំង AFP ថាការបិទហាមឃាត់ TikTok ប៉ះពាល់បំផ្លិចបំផ្លាញទៅដល់7លានក្រុមហ៊ុនសហគ្រាសហើយនឹងប៉ះពាល់ទៅដល់សមាជិកគ្រួសារជាច្រើនលាននាក់ដែលរស់នៅរំពឹងប្រាក់ចំណូលពី TikTok TikTok នៅក្នុងមួយឆ្នាំអាចចូលរួមចំណែករកប្រាក់ចំណូលប្រមាណជា24,000,000 ដុល្លារទៅដល់សេដ្ឋកិច្ចអាមេរិកបណ្ដាញសង្គមចិន TikTok ជំនាញខាងផលិតវីដេអូកំសាន្តខ្លីៗកំពុងតែមានប្រជាប្រិយភាពខ្លាំងណាស់នៅសហរដ្ឋអាមេរិកដែលមានអ្នកប្រើប្រាស់រហូតទៅដល់ប្រមាណជា170,000,000នាក់ TikTok គឺជាក្រុមហ៊ុនបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុន ByteDance មានមូលដ្ឋាននៅស្រុកចិនសំណើច្បាប់ថ្មីអាមេរិកបង្ខំឲ្យបណ្ដាញសង្គមនេះផ្ដាច់ខ្លួនឲ្យដាច់ពីក្រុមហ៊ុនមេនៅចិនដោយទុករយៈពេលចំនួន12ខែបើពុំដូច្នោះទេវានឹងត្រូវបិទបាត់ស្រមោលពីទឹកដីអាមេរិកក្រោយពីឆ្លងផុតរដ្ឋសភាច្បាប់ចាប់បង្ខំចំពោះក្រុមហ៊ុន TikTok នេះនឹងត្រូវដាក់ឲ្យព្រឹទ្ធសភាអាមេរិកបោះឆ្នោតសម្រេចនៅថ្ងៃអង្គារទី23មេសាប្រធានាធិបតីអាមេរិកក៏ធ្លាប់បានសម្ដែងក្តីបារម្ភពីការប្រើប្រាស់ TikTok នៅអាមេរិកដែរលោក Joe Biden បានប្រកាសថារងចាំតែច្បាប់មកដល់តុការិយាល័យរបស់លោកហើយលោកនឹងសញ្ញេចុះហត្ថលេខាភ្លាមភ្លែតតែម្ដង